គ្រប់ជម្រាបសួរប្រិមិត្តពុកម៉ែបងប្អូនអ្នកតាមដានស្ដាប់នៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាវិលមកជួបនឹងខ្ញុំឆាណែលព័ត៌មានខ្មែរក្នុងពេលនេះដែរខ្ញុំមានអត្ថបទព័ត៌មានដែលទាក់ទងនឹងសង្គមសិល្បៈមកចែកជូនប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាស្ដាប់កំសាន្តហើយអត្ថបទនេះដែរមានចំណងជើងថាក្រៅពីសាក់ស្មាកៅនីសាទៅបន្ថែមស្នាមសាក់ថ្មីដែលទាក់ទាញនៅកជើងសូមប្រិយមិត្តទាំងអស់គ្នាជួយ Subscribe Channel ខ្ញុំបាននៅមួយផងដើម្បីទទួលបានអត្ថបទនិងព័ត៌មានថ្មីៗបន្ថែមទៀតក្រៅពីបង្ហាញមុខនៅក្នុងអាជីពជាវិធីករណីចុងក្រោយនេះតារាសម្ដែងកែវនីសាហាក់ដូចជាមិនសូវលេចមុខលេចមាត់នៅក្នុងការថតរឿងដូចមុនទេប៉ុន្តែយ៉ាងណាតារាស្រីរូបនេះនៅតែមានសម្រស់ស្រស់ស្អាតថ្មីថ្មីនេះកៅនីសាថែមទាំងបង្គួរស្នាមសាក់ថ្មីនៅលើកជើងរបស់នាងថែមទៀតកៅនីសាត្រូវបានគេចាត់ទុកថាជាតារាស្រីដែលមានរូបសម្រស់ស្រស់ស្អាតនិងនិយមការប្រើប្រាស់នៅសម្ភារៈម៉ាកល្បីៗគួរឲ្យច្រណែនដែលសម្រាប់ការតុបតែងខ្លួនរបស់នាងមិនមានក៏មិនអន់ប៉ុន្មានដែរពេលខ្លះតារាស្រីរូបនេះនិយមតុបតែងខ្លួនបែបកាលីបកាលីបគួរឲ្យខ្នាញ់អ្វីដែលគាត់សម្គាល់កៅនីសាក៏ជាតារាស្រីដែលមានស្នាមសាក់នៅលើដងខ្លួនផងដែរកន្លងមកកៅនីសាបានសាក់ជាអសរ5ជួរនៅលើស្មាខាងឆ្វេងហើយថ្មីថ្មីនេះគេក៏បានឃើញកៅនីសាបង្អួតស្នាមសាក់ថ្មីនៅកជើងដែលមានរូបមកុដនិងអក្សរជាភាសាអង់គ្លេសថា Queen ក្នុងនោះក៏មានសរសេរថាស្រីស្អាតនិងទាក់ទាញមហាជនខ្លះបាននិយាយថាមិនគួរយកស្បែកសស្អាតទៅសាក់ឲ្យឈឺបែបនេះទេធ្វើត្បិតតែមានវ័យច្រើនតែកៅនីសានៅតែមានសម្រស់ស្រស់ស្អាតមានបរិះមិនតិចទេចង់បាននាងជាគូព្រេងនៅតែមានមហាជនចង់ឲ្យកៅនីសាវិលមកសម្ដែងរឿងថ្មីថ្មីទៀតប៉ុន្តែយ៉ាងណាសប្ដាហ៍ថ្ងៃកៅនីសាហាកិច្ចមុខលេចមាត់នៅក្នុងអាជីពជាវិធីករណីច្រើនជាងអត្តបណ្ឌិតសូមមិនចោទប៉ុណ្ណេះសូមប្រិយមិត្តទាំងអស់គ្នាជួយ Subscribe Channel ខ្ញុំបានមួយផងដើម្បីទទួលបានអត្តបណ្ឌិតនិងព័ត៌មានថ្មីៗបន្ថែមទៀត